សូមគោរពនិងជម្រាបសួរបងប្អូននៅក្នុង Channel YouTube របស់គ្នាចឹងយើងបាយគ្នារយៈពេលយូរមែនតើហើយខ្ញុំខានចេញវីដេអូមួយរយៈធំអីដោយសារតែបច្ចុប្បន្នគឺខ្ញុំរវល់ support ក្នុងគ្រប់ផងចឹងហើយក៏ខកខាននៅក្នុងការចេញវីដេអូប៉ុន្តែរាល់ពេលមានសំណួរអីបងប្អូនអាចឆាតមកក្នុង Telegram ខ្ញុំក៏បានដែរអូខេនៅក្នុងវីដេអូនេះគឺខ្ញុំលើកឡើងអំពីបញ្ហា account disable ចឹងដោយសារតែនៅថ្ងៃទី16 ខែ 10 2025 គឺពេលយប់គឺយើងជួបករណី disable account ច្រើនបងប្អូនដែរគាត់ឆាតសួរខ្ញុំក៏ច្រើនដែរអញ្ចឹងហើយក៏មានការបន្ទោសវែកញែកទៅលើបណ្ដាញសង្គម Facebook ជាច្រើនពាក់ព័ន្ធមួយ account នៅសុក account disable account ខ្មែរដែលយើងលេងនៅខ្មែរហ្នឹងណាចឹងខ្ញុំបានលើកឡើងយកប្រមាណចំណុចពាក់ព័ន្ធមួយការ disable ហ្នឹងហើយពាក់ព័ន្ធមួយអសទាំងអស់ហ្នឹងគឺខ្ញុំបានផុសនៅក្នុង account personal របស់ខ្ញុំដែរចឹងឥឡូវខ្ញុំនឹងធ្វើជាវីដេអូមួយដាក់ទៅក្នុង channel YouTube ដើម្បីឲ្យបងប្អូនយើងយល់ថាតើការកត្តាអ្វីដែលធ្វើឲ្យ account របស់យើងលេងសុករាល់ថ្ងៃបែរជា disable ដោយមិនដឹងមូលហេតុចឹងឥឡូវបងប្អូនអាចអានបានឬមកក៏ចាំស្ដាប់ខ្ញុំអធិប្បាយត្រួសណាចឹងខ្ញុំដាក់នេះខាងក្រោមនេះជាហេតុផលមួយចំនួនដែលអាចបណ្ដាលឲ្យ Facebook disable account ចឹងហេតុផលអ្វីខ្លះយើងទៅមើលទាំងអស់គ្នាចឹងពាក់ព័ន្ធមួយចំណុចទី1គឺសកម្មភាពដែលគួរឲ្យសង្ស័យថាជា spam ឬ bot ចឹងជា spam ឬ bot នេះគឺបានន័យថាម៉េច spam នេះបើយើងនិយាយទៅគឺថាសារអត់បានការជា scam ជា comment spam អីចឹងវាផ្ទះកន្លះនេះច្រើន bot នេះបានន័យថាយើងប្រើrobot ឬក៏ប្រើ tool ឲ្យធ្វើអ្វីមួយនៅលើ account របស់យើងអីចឹងទៅបានន័យបែបហ្នឹងនៅត្រង់កន្លែងហ្នឹងហើយមួយទៀតគឺដោយសារតែយើង log in ចេញចូលជាញឹកញាប់ពីឧបករណ៍ឬ device ឬ IP ផ្សេងគ្នាចឹងបានន័យថាមិនឧទាហរណ៍ថា account របស់យើងហ្នឹង account ខ្មែរដែលយើងលេងនៅខ្មែរបច្ចុប្បន្នតាំងពីដើមឡើយហ្នឹងណាគឺមានអ្នកចូលឧទាហរណ៍ថា account ហ្នឹងគឺមានបងប្អូនឬមួយក៏អ្នកស្គាល់គ្នាអ្នកជិតស្និទ្ធគាត់ស្គាល់ password អញ្ចឹងគាត់ log in ចូលនៅលើទូរស័ព្ទដៃអញ្ចឹងធ្វើឲ្យវាខុស device គ្នាខុស device មិនដែលខុសម៉ាកណាខុស device ហ្នឹងមិនដែលតែខុសម៉ាកទូរស័ព្ទគ្នាខុសម៉ាកហើយខុស IP ទៀត IP ផ្សេងគ្នាអញ្ចឹងកន្លែងហ្នឹងក៏វាធ្វើឲ្យបញ្ហា disable account ឬមួយក៏ជាប់ log អីផ្សេងអញ្ចឹងវាមិនមែនមានតែប៉ុណ្្នឹងទេវានឹងមានកត្តាច្រើនជាងនឹងទៀតមានន័យថា account វាជា account នៅលើទូរស័ព្ទដៃរបស់យើងមួយអញ្ចឹងយើងឲ្យអ្នកផ្សេង log ម្ដងអាហ្នឹងក៏ជាករណីមួយដែលវាប្រឈមមុខនឹងការ disable ដែរយើងចូលមកដល់ចំណុចទី2គឺផ្ញើសារច្រើនពេកក្នុងពេលខ្លីចុះផ្ញើសារច្រើនពេកគឺចង់បានន័យថាម៉េចនេះឧទាហរណ៍ការ add friend បើយើង add friend ទៅគេច្រើនពេកក្នុងមួយថ្ងៃយើង add friend ទៅគេរាប់100រាប់ពាន់អីចឹងទៅហើយក្នុងមួយថ្ងៃយើង comment គេឡើងរាប់100 comment តាមម្នាក់ឯងអញ្ចឹងទៅហើយ comment ហ្នឹងជាក់ស្ដែងគឺ copy paste ទៀតអាហ្នឹងក៏ប្រឈមមុខនឹងការខូចដែរមួយទៀតគឺ Messenger នេះបើគេឆាតមកយើងអត់អីទេតែបើយើងឆាតទៅគេចេះឆាតទៅអ្នកនេះឆាតទៅអ្នកនោះឆាតទៅអ្នកដែលមិនមែនជា friend យើងអាហ្នឹងវាចូលលក្ខណៈដែលគេហៅថា robot អ្នកធ្វើអីអញ្ចឹងគេសង្ស័យចឹងវាច្រើនបានន័យថាក្នុងហ្នឹងគឺ add friend comment ច្រើនជាបន្តអីចឹងទៅហើយមួយទៀតគឺការចែករំលែកហ្នឹង share link ឬ content ដែល Facebook ចាត់ទុកថាមានសេចក្តីសង្ស័យចឹង content ប្រភេទណា link ប្រភេទណាពាក់ព័ន្ធមួយ link ហ្នឹងឧទាហរណ៍ថាជា link private Telegram ឬមួយក៏ link ពាក់ព័ន្ធជាមួយនឹងវីដេអូធ្វើស្អីផ្សេងចឹងពាក្យខ្លះខ្ញុំនិយាយក្នុងវីដេអូកាទេដោយសារតែខាងវីដេអូខាង YouTube គេប្រមានយ៉ាងដែរចឹងពាក់ព័ន្ធមួយបងប្អូនដឹងណាវីដេអូទាំងដែលមិនសមរម្យមើលតែលាក់ស៊ីភ្នែកដូចជាគ្រោះថ្នាក់ចរាចរណ៍អីផ្សេងអីមានអីចឹងណាលាក់អញ្ចឹងទៅអានឹងហើយយើងមិនគួរ share ប្រភេទហ្នឹងទេប៉ុន្តែខ្ញុំមើលទៅលើ Facebook ឃើញមានបងប្អូនយើងមួយចំនួនឲ្យតែវីដេអូប្រភេទហ្នឹងណាគឺគាត់ចូលចិត្ត share ហ្មងអត់ដឹងថាធ្វើអញ្ចឹងវាប៉ះពាល់ដល់ account យើងកន្លែងហ្នឹងណាអញ្ចឹងយកល្អយើងកុំ share បែបហ្នឹងព្រោះ share វីដេអូបែបហ្នឹងក៏វាមិនល្អដែរពេលយើង share វីដេអូបែបរន្ធត់បែបហ្នឹងវាប៉ះពាល់ដល់អ្នកមើលពេលខ្លះគាត់បេះដូងខ្សោយអីអាចបញ្ហាទៀតហើយ Facebook ក៏គេមិនលើកទឹកចិត្តឲ្យយើង share content វីដេអូប្រភេទហ្នឹងដែរអញ្ចឹងកន្លែងហ្នឹងចំណុចទី2អញ្ចឹងចំណុចទី3គឺការបំពានទៅលើ community របស់គេអញ្ចឹងមានអីគេនេះការបង្ហោះនេះឥឡូវខ្ញុំចុចចេះហ្មងការបង្ហោះអត្ថបទឬរូបភាពដែលជាមេត្តាអំពើហិង្សាឬប្រឆាំងគោលនយោបាយមួយទៀតខាងក្រោមគឺប្រើពាក្យអាភាសជាមួយនឹងសម្ដីអសុរោះអីហ្នឹងហើយបង្ហោះអំពីការលក់អាវុធគ្រឿងញៀនចុចហ្នឹងគឺវាមានច្រើនជាងនឹងទៀតយ៉ាងខ្ញុំរៀបរាប់ទៅគឺមួយខ្សែហ្មងចឹងខ្ញុំត្រួសប៉ុណ្ណឹង
ចឹងបានន័យថាយើងយក account របស់យើងដែលលេងបច្ចុប្បន្ននេះយើងយកទៅផុសតែប៉ុតវាអត្ថបទណាដែលវាមិនសមរម្យអញ្ចឹងទៅហើយពេលខ្លះយើងផុសថ្ងៃហ្នឹងតែគេអត់ចាប់ទេគេអត់តន់ចាប់យើងយើងអត់ដឹងខ្លួនទេអញ្ចឹងផុសថ្ងៃហ្នឹងគឺអត់តន់ចាប់ថ្ងៃហ្នឹងទេតតែរយៈពេលយូរបានវាចាប់អ្នកខ្លះ account ខ្លះឡើង5ឆ្នាំអីទើបមកខុសអញ្ចឹងទៅខុសអីគេខុសឲ្យយើងផុស5ឆ្នាំមុនហ្នឹងយើងអត់បានលុបចោលចឹងក៏មានដែរវាមិនមែនថាផុសភ្លាមខូចភ្លាមទេវាអញ្ចឹងណាកន្លែងហ្នឹងចឹងយើងពិនិត្យមើល account របស់យើងឡើងវិញបើ account យើងគិតថា account នឹងលេងមកចត់អាហ្នឹងយើងគួរតែធ្វើឲ្យវាល្អទៅកុំហៅអីប្រេះប្រដាបើ share អី share លេងតែ share លេងលើរឿងល្អអញ្ចឹងណាអូខេ share រឿងសង្គមល្អអីចឹងអត់អីតមកគឺទី4ខ្ញុំអធិស្ឋានមានសលេងរំខានតិចសម្លេងខាងក្រៅអញ្ចឹងឥឡូវចំណុចទី4គឺសុវត្ថិភាពនិងការបន្លំដែលហៅថា security កន្លែងហ្នឹងណាអញ្ចឹង Facebook សង្ស័យថា account ត្រូវបាន hack ឬមានអ្នកណាម្នាក់ចូលប្រើឧបករណ៍ឬ VPN ដដែលដូច hacker ឬ scammer កន្លែងហ្នឹងចូលប្រើនៅតំបន់ថ្មីឬប្រទេសផ្សេងយ៉ាងឆាប់រហ័សអញ្ចឹងកន្លែងនេះបានន័យថាមិនខ្ញុំនឹងសម្រាយត្រួសអញ្ចឹងបានន័យថា account របស់យើងហ្នឹងគឺគ្រប់គ្រងដោយលើកុំព្យូទ័រផងលើទូរស័ព្ទផងឧទាហរណ៍ណាអញ្ចឹងនៅលើកុំព្យូទ័ររបស់យើងពេលខ្លះយើងជាប់ VPN នេះបើអ្នកធ្វើ Facebook នឹងដឹងហើយ VPN ហ្នឹងបងប្អូនធ្វើឲ្យបងប្អូនដឹងហើយពេលខ្លះយើង log account ខ្មែរយើងទៅវាជាប់ VPN យើងទៅយើងអត់ដឹងទេបើ Facebook គេ scan ថាចំមិន account ហ្នឹងគឺ log ខុសគ្នាអញ្ចឹង IP ខុសគ្នាអាហ្នឹងគឺធ្វើឲ្យបញ្ហាដែរវាមានបញ្ហាទៅលើការ disable វាប្រឈមមុខអញ្ចឹងវាប្រតិកន្លែងនេះច្រើនចំណុចច្រើនដែលខ្ញុំនិយាយអញ្ចឹងណាហើយយើង log ឧទាហរណ៍ថា account របស់យើងនេះឲ្យអ្នកនៅគ្រប់គ្រងនៅប្រទេសផ្សេងផងនៅខ្មែរផងឧទាហរណ៍នៅកូរ៉េទៅគ្រប់គ្រងម្នាក់ទៅនៅខ្មែរបងប្អូននៅខ្មែរគ្រប់គ្រងម្នាក់អញ្ចឹងអាហ្នឹងក៏វាជាបញ្ហាមួយដែរកន្លែងហ្នឹងអញ្ចឹងនេះខ្ញុំសម្រាប់ត្រួសទេអត់តន់លម្អិតទេណាអញ្ចឹងយើងចូលមកដល់ចំណុចទី5នេះគឺឈ្មោះពិតប៉ុន្តែប្រើខុសនឹងគោលការណ៍ឈ្មោះមានអក្សរផ្សេងបន្ថែមខ្ញុំឧទាហរណ៍ដូចជានេះ Mr តែយើងដាក់ឈ្មោះយើងទេទៅដាក់ official អីចឹងទៅឬមួយមាន emoji អីចឹងទៀតអញ្ចឹងឈ្មោះមិនត្រូវនឹងឯកសារផ្លូវការប៉ុន្តែ Facebook ចាត់ទុកថាជាឈ្មោះ page name ដេញ page name style ដែលយើងប្រើសម្រាប់ដេញ brand ឬមួយក៏ដេញ official អាហ្នឹងគឺគេទូទៅគេប្រើនៅលើ page ជាទូទៅដែលគេប្រើអាពាក្យ official ឬមួយក៏ brand ហ្នឹងអាហ្នឹងក៏ទុយហ្នឹងគឺគេមិនប្រើនៅក្នុង account ផ្ទាល់ខ្លួនយើងទេគឺគេប្រើតែសម្រាប់ page ប៉ុណ្ណោះបានន័យថាបែបហ្នឹងណាបើ account ផ្ទាល់ខ្លួនយើងគួរតែដាក់ឈ្មោះពេញលេញមកតាមតញ្ញាណប័ណ្ណរបស់យើងហ្នឹងអក្សរខ្មែរក៏បានអក្សរអង់គ្លេសក៏បានអក្សរឡាតាំងក៏បានអញ្ចឹងទៅប្រភេទអាកតុយ official ឬមួយក៏អីគេផ្សេង Mr ហ្នឹងគឺឈ្មោះឲ្យគាត់ថា official ហ្នឹងគឺជា name របស់ដេញ page ដែលយើងប្រើសម្រាប់ហាងរបស់យើងហ្នឹងវាអត់អីទេអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់បន្តមកចំណុចទី6បញ្ហាខ្លះដែលមិនមែនមកពីយើងផ្ទាល់បានន័យថាមិនមែនមកពីយើងទាំងស្រុងអញ្ចឹងបញ្ហាហ្នឹងគឺ Facebook ចាប់ច្រឡំឬប្រព័ន្ធ system error អូខេចាំមកន័យថាឈ្មោះរបស់យើងអីហ្នឹងគឺយើងដាក់ត្រឹមត្រូវអស់ហើយហេតុអ្វីវានៅតែ disable ទៀតហើយនឹងបញ្ហា Facebook error វាចាប់ច្រឡំអញ្ចឹងនៅក្នុងករណីហ្នឹងយើងអាចរងចាំមើលមួយអាទិត្យសិនទៅកុំតន់បញ្ញាប់កុំតន់ភ័យអីយើងទុកវាសិនទៅចាំមើលសិនវាអាចមកវិញដែរកន្លែងហ្នឹងណាមួយទៀតគឺដេញមានអ្នកដេញផ្សេងរាយការណ៍ report account របស់យើងបញ្ហាធំណាគេថាមានអ្នកផ្សេងគេ report account យើងច្រើនអញ្ចឹងទៅសកម្មភាពដែលប្រព័ន្ធចាត់ទុកថាមានគ្រោះថ្នាក់អញ្ចឹងកន្លែងហ្នឹងយើងបកនៅក្នុងគោលការណ៍ system របស់គេណាអញ្ចឹងកន្លែងហ្នឹងគឺវាច្រើនចំណុចវាមិនមានតែប៉ុណ្ណឹងវាមានច្រើនជាងហ្នឹងទៀតចា៎ខ្ញុំលើកមកត្រួសអញ្ចឹងយើងមានចំណុចអីដើម្បីជៀសវាងអញ្ចឹងពាក់ព័ន្ធមួយចំណុចដែលយើងអាចជៀសវាងបានដើម្បីជៀសវាងការ disable account អញ្ចឹងយើងមើលបងប្អូនអាចអានបានខ្ញុំនឹងសម្រាយត្រួសទៀតកុំប្រើឈ្មោះមានពាក្យ official ឬដេញ store នឹងហាងឬខ្ទុយ channel ឬ theme អញ្ចឹងឧទាហរណ៍ថា Mr ហើយដាក់ theme យើងទៅអាហ្នឹងគឺ Facebook ចាប់ដែរដោយសារតែឈ្មោះទាំងអស់ហ្នឹងគឺគេប្រើនៅលើ page ណាហើយដល់ពេលយើងដាក់ account ហ្នឹងគឺវាប្រឈមមុខមិនមែនថាដាក់ភ្លាមវាចាប់ភ្លាមទេគឺវាប្រឈមមុខនៅក្នុងការចាប់ទៅជាប់ disable ដូចគ្នាអញ្ចឹងឬផ្សេងទៀតនៅលើ account បន្តខ្លួនអញ្ចឹងទៅអូខេអញ្ចឹងចំណុចយើងជៀសវាងគឺកុំចូលពី VPN ឬ IP មិនស្ថិតទេអញ្ចឹងបានន័យថា VPN ធម្មតាបើយើងប្រើ VPN free នៅពេលដែលយើងចូលទៅ VPN free វាតែងតែរត់លេចរត់កើតអញ្ចឹងទៅវាអត់នឹងអញ្ចឹងទៅប៉ុន្តែនិយាយធម្មតា account បើ account ខ្មែរលេងបច្ចុប្បន្នទេយើងមិនចាំបាច់ប្រើ VPN ទេចូលដោយប្រើ internet ខ្មែរសុទ្ធទៅវាសុវត្ថិភាពជាងបើ account យើងលេងដោយនៅខ្មែរណាមួយទៀត account របស់យើងគឺត្រូវការចាក់
2FA នឹងគេហៅថាប្រើ2ដេញ2 pha កន្លែងហ្នឹងណាយើងហៅកាត់ថា 2FA អានេះខ្ញុំសេពាក្យពេញរបស់វាអូខេចឹងបងប្អូនយើងមើលត្រួសមួយទៀតមិនប្រើការចែករំលែក content ឬអានេះប្រភេទវីដេអូដែលគេហៅថា AP ណាឬអំពើហិង្សាអីចឹងទៅអានឹងយើងជៀសវាងទៅលើការ share ប្រភេទ content បែបហ្នឹងចឹងបន្ទាប់មកយើងចំណាំខាងក្រោមនេះ note ដែលខ្ញុំបាន note ទុក note ចំណាំយើងល្អគួរតែដាក់ឈ្មោះពិតខែឆ្នាំកំណើតពិតរូបពិតលេខទូរស័ព្ទដែលយើងដាក់នៅ account ហ្នឹងគឺជាលេខដែលយើងប្រើបានបច្ចុប្បន្ននិង Gmail ពិត Gmail គឺជា Gmail ដែលយើងនៅប្រើបានទទួលសារបានបច្ចុប្បន្នមិនមែនថាបងប្អូនយើងខ្លះនៅពេលដែលគាត់ទិញទូរស័ព្ទថ្មីគាត់ឲ្យគេបង្កើត account ឲ្យហើយគេបានកត់ Gmail កត់ password អីហើយប៉ុន្តែគាត់ភ្លេចกระดาษនឹងបាត់អញ្ចឹងនៅជាប់ Gmail គេជាប់អីអញ្ចឹងទៅភ្លេច password បាត់អានឹងមិនល្អទេអញ្ចឹងយើងគួរតែប្រើលេខយើងពិតឬមួយក៏ Gmail ដែលយើងមានក្នុងបច្ចុប្បន្ននៅក្នុងដៃរបស់យើងពិតមួយទៀតគឺជាការចាក់ security 2 pha អញ្ចឹង 2 pha ហ្នឹងគឺជាអ្វីខ្ញុំនិយាយមិញនេះនៅខាងលើនេះអូខេ 2 pha នឹងហៅ 2FA ណាអូខេឲ្យបានត្រឹមត្រូវហើយយើងល្អគួរតែ confirm identity ជាមួយនឹង account របស់យើងបើអាច verify blue tick ទៀតក៏ល្អកាន់តែល្អអញ្ចឹង verify blue tick ហ្នឹងគឺគេដាក់សញ្ញាគ្រីសលើ account ហ្នឹងណាអាហ្នឹងគឺគេហៅថា verify blue tick ហើយអញ្ចឹងមួយខែវាអស់បើយើង verify តាមស្តង់ដារតាមដោយវា$10ជាងប៉ុន្តែយើងមាន technique ដើម្បី verify អស់$2កន្លះចឹងខ្ញុំអត់ធ្វើសេវាកម្ម verify ទេខ្ញុំសូមបញ្ជាក់ចឹងក្នុងវីដេអូហ្នឹងគឺអត់មានធ្វើសេវាកម្មអីទេគ្រាន់តែចំណុចដែលខ្ញុំលើកឡើងឲ្យបងប្អូនជៀសវាងកន្លែងហ្នឹងចឹងបើ account យើងគិតថា account យើងលេងយូរឆ្នាំយើងលេងរឹងមាំបងប្អូនគួរតែចូលទៅបដូរឈ្មោះឲ្យហើយទៅដាក់ឲ្យដូចអត្តញ្ញាណប័ណ្ណជាសខ្មែរក៏បានជាអង់គ្លេសក៏បានមានតកូលមានអីចឹងទៅឬមួយក៏ដាក់តែឈ្មោះយើងក៏បានតែយកល្អដាក់ឲ្យដូចអត្តញ្ញាណប័ណ្ណហ្មងទៅហើយមួយទៀតគឺខែឆ្នាំកំណើតក្នុង account ហ្នឹងគឺដាក់ឲ្យដូចជាមួយនឹងខែឆ្នាំកំណើតតែយើងបានលេខទូរស័ព្ទគឺជាលេខដែលយើងប្រើបាន Gmail គឺ Gmail ដែលយើងប្រើបានបច្ចុប្បន្នហើយបើអាចចូលទៅ confirm អរិញតញ្ញាណប័ណ្ណបញ្ជាក់ជាមួយនឹង account ទៀតទៅបើអត់ចង់ verify blue tick ទេបើចង់ verify blue tick ក៏អាច verify បានដែរគឺមានវីដេអូចែកម្លែកក្នុង channel YouTube ច្រើនណាអញ្ចឹងខ្ញុំអត់មានទទួលសេវាកម្មអីទេគឺអត់មានទេណាអូខេអញ្ចឹងបច្ចុប្បន្នសេវាកម្មរបស់ខ្ញុំគឺមានតែទៅលើការធ្វើ MMO ទេដូចជា Bank Payoneer EIN និង PayPal និង Payout បញ្ហា Payout មួយចំនួនទៀតចុចអីចឹងទៅចឹងអ្វីខ្ញុំធ្វើចឹងអានេះគឺខ្ញុំលើកឡើងដើម្បីឲ្យបងប្អូនយើងថ្មីជិះវៀងឬមួយក៏បងប្អូនយើងដែលលេង account នៅខ្មែរគាត់មើលហើយគាត់អាចនឹងស្វែងយល់បានខ្លះទោះបីជាមិនចូលទាំងអស់អីចឹងទៅចឹងកន្លែងហ្នឹងណាអូខេហើយមួយទៀតបើសិនជា disable សួរខាងខ្ញុំមានធ្វើអត់មានទទួលដោះអត់ខាងខ្ញុំអត់មានទេសូមអធិស្ឋានផងចឹងក្នុងវីដេអូដែលខ្ញុំចេញនេះគឺមិនមែនមកបង្ហាញពីការដោះទេគឺអត់ទេណាអញ្ចឹងបងប្អូនយើងអាចត្រូវសេវាកម្មគេផ្សេងខាងខ្ញុំអត់ទទួលដោះទេទៅលើ disable account ដោយសារការ disable មួយគឺយើងឈឺក្បាលខ្លាំងមែនទែនគឺហត់ចិត្តហត់មែនទែនហ្មងហើយបើគេដោះហ្នឹងក៏មិនមែនថោកដែរថ្លៃដែរហ្នឹងមួយទៀតបើ account យើងធម្មតាទេមិនមែនជា account ដែលយើងរកស៊ីទេខ្ញុំគិតថាគួរតែបង្កើតថ្មីទេចោលបង្កើតថ្មីដាក់ឲ្យល្អដាក់ឈ្មោះពិតមកប៉ុន្តែបើ account យើងជាអ្នករកស៊ីអានឹងប្រហែលយើងត្រូវរកសេវាកម្មគេដោះហើយកន្លែងហ្នឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នាមួយវីដេអូក្រោយទៀតដូចខ្ញុំបញ្ជាក់ពីដំបូងអញ្ចឹងដោយសារតែបច្ចុប្បន្នខ្ញុំរវល់ support នៅក្នុងក្រុមមេរៀនផង TikTok មួយ YouTube Facebook ចឹងហើយក៏អត់សូវបានចេញវីដេអូចែកម្លែក free នៅក្នុង channel YouTube គាត់ថាខ្ញុំអត់ចោលទេខ្ញុំនៅតទៅមុខទៅនឹងមានអ្វីដែលយើងអាចចែកបានយើងចែកទៀតដោយសារតែមួយរយៈនឹងរវល់ខ្លាំងចឹងហើយក៏ channel រៀងស្ងាត់ចឹងហើយកុំឲ្យវាដាច់ម៉ូដថាអញ្ចឹងក៏តម្លាក់វីដេអូមកវីដេអូលេងទៅពេលខ្ញុំតនេហើយខ្ញុំអត់សន្យាថាខ្ញុំនឹងចេញរយៈពេលប្រហែលថ្ងៃម្ដងទេអូខេអញ្ចឹងជម្រាបលាត្រឹមប៉ុណ្ណេះចោះចាំជួបគ្នាជាមួយវីដេអូក្រោយទៀតបើបងប្អូនយើងមិនទាន់បានចុច Subscribe ទេកុំភ្លេចចុចម្នាក់មួយផងអញ្ចឹងអរគុណច្រើន